គូអន្តរជាតិជាង100សកលវិទ្យាល័យ American Cola ជាភេសជ្ជៈកូឡាដ៏ល្អបំផុតដែលមានប្រវត្តិជាច្រើនទសវត្សរ៍ក្នុងការផ្តល់ជូននូវរសជាតិដ៏ឆ្ងាញ់និងគុណភាពខ្ពស់ដល់អ្នកទទួលទានជុំវិញពិភពលោក American Cola កាន់តែត្រជាក់កាន់តែឆ្ងាញ់នាំចូលនឹងចែកចាយដោយក្រុមហ៊ុន SC Hot Group ទំនាក់ទំនងចែកចាយបន្ត085 330 888 American Cola, a thirst for difference. ទូអាចត្រីដែលត្រប់ល្បីល្បាញ